Hello Jesus đây nè tầng ngọc khnia và cùng một can video khi ông ba pro san bánh cả nè tầng ngọc khniaประกอบจะงอthằng pro នេះមកពីណាមិនក៏ได้ឃើញវីដេអូគាត់អញ្ចឹងមូលហេតុដែលអ្នកទាំងអស់គ្នាได้ឃើញខ្ញុំព្រោះខ្ញុំមិនដែលបានធ្វើវីដេអូទេបើខ្ញុំនិយាយលេងទេអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងស្គាល់ខ្ញុំចាប់ពីថ្ងៃនេះទៅហើយក៏សង្ឃឹមថាអ្នកទាំងអស់គ្នានឹងតាមដានក៏ដូចជាគាំទ្រខ្ញុំក្នុងការផុសពី game Free Fire អញ្ចឹងណាព្រោះដោយសារខ្ញុំលេង game នេះវាយូរឆ្នាំដែរហើយតែមិនមែនជាលេងជាប់ទេណាខ្ញុំលេងលក្ខណៈថាលេងមួយឆ្នាំលេងបាន4 5 ខែអញ្ចឹងណាលេងខានអញ្ចឹងទៅហើយណាមួយ hero ក៏វាមិនធំនំដែរព្រោះយើងមិនសូវបានលេងហើយបើនិយាយពីរឿងបុកអីវិញគឺអត់ដែរបុកហ្មងណាមិនមែនអត់ដែរបុកដែរតែក៏បុកតិចហ្មងអញ្ចឹង hero រត់ skin លេងគ្នាអ្នកទាំងអស់គ្នាហើយត្រូវនឹងទឹកដៃយើងកាក់ទៀតគឺបាញ់វាអត់ឈឺតែម្ដងនេះដោយសារតែលេងខ្ញុំវានៅទៀតដែរអញ្ចឹងយើងលេងប៉ះតែអ្នកស្ទើរដូចគ្នាអញ្ចឹងវាមិនជាបញ្ហាប្រហែលទេហើយមួយវិញទៀតអ្នកគ្នាខ្ញុំសូមពឹងឲ្យអ្នកទាំងអស់គ្នាជួយ follow និង like វីដេអូខ្ញុំឲ្យបានគ្រប់គ្នាផងដើម្បីជាកម្លាំងចិត្តក្នុងការធ្វើវីដេអូឲ្យអ្នកទាំងអស់គ្នាមើលក្រោយមកនិយាយសំតែហើយឡតច្រើនអ្នកគ្នាមកមើលទៅលើការបាញ់របស់ខ្ញុំគឺថាកលួងមែនតើអ្នកទាំងអស់គ្នាគឺពិបាកមើលណាគឺមើលមនុស្សមិនចង់ឃើញខ្ញុំពេលខ្លះព្រោះខ្ញុំវីដេអូរបស់អ្នកគ្នាអញ្ចឹងទៅវាមើលមនុស្សមើលអីដូចជាពិបាកហើយណាមួយយើងបាញ់អន់ទៀតគឺកាន់តែអន់វាសមជាមួយនឹងឈ្មោះខ្ញុំតែម្ដងអ្នកទាំងអស់គ្នាឥឡូវយើងធ្វើការរត់ទៅរក enemy គឺនៅជាមួយនឹងគ្នាយើងគឺដាក់យកតែម្ដងឥឡូវយើងស្ពែគ្នាយើងបានមក clear ទៀតហើយឥឡូវយើងកាត់មកកាន់ pick វិញយើងធ្វើការបាញ់ CP គេបានមក clear ទៀតបានទៅហើយអ្នកទាំងអស់គ្នាបន្ទាប់មកយើងដាក់មួយទៀតដាច់មួយទៀតតែម្ដងឥឡូវនេះបន្ទាប់ពីយើង C Pro នៅ pick ដាច់យើងក៏កាត់មកខាងក្រោមវិញនេះគឺជា Pro ម្នាក់នេះដែលហ៊ានបាញ់គ្នារបស់ខ្ញុំបាទឥឡូវយើងធ្វើការផ្ដាច់យកតែម្ដងកន្លែងនេះគឺយើងឃើញ enemy មួយទៀតហើយយើងជិះតោជិះមកឃើញអញ្ចឹងណាមិនដឹងថា bot ឬក៏មនុស្សទេឃើញគាត់បាញ់យើងស្ទើរដែរប្រហែលជាស្រាប់អ្នក rank ទៀបដូចគ្នាឥឡូវធ្វើការបុក pro នេះមួយប៉ុន្តែគួរស្ដាយគឺគ្នាខ្ញុំមិនបាញ់គាត់នុកបាត់ហើយឥឡូវខ្ញុំធ្វើការជន់គាត់តែម្ដងមកជន់អត់បែកទេដោយសារវានៅគៀកគោលឈើពេកអញ្ចឹងណាអ្នកនរគ្នាហើយណាមួយយើងឡានវាឡង់តិចទៀតទៅគឺបុកអត់ងាប់ឥឡូវយើងថាបុក3ក្បាលបាត់ហើយដល់មកយើងក៏ឃើញ pro មួយទៀតអ្នកនរគ្នាបន្ទាប់ពីយើងបុកហើយស្រាប់តែគ្នាយើងធ្វើការស៊ីពេយកតែម្ដងឥឡូវខ្ញុំធ្វើការបាក់ឡានដើម្បីទៅជន់មានណាប្រូហ្នឹងក៏គាត់បានរត់ទៅអត់ទៅព្រោះគាត់មានមកជុលសម្រាប់ចាក់ឥឡូវខ្ញុំឃើញប្រូហ្នឹងរត់ទៅហើយតែចង្រៃយកអីបានមកដល់កន្លែងហ្នឹងខ្ញុំមកយកភ្នែកអត់ឃើញគាត់ក៏ជិះមកកន្លែងតកសម្រាប់នឹងនៅតកហ្នឹងតែប៉ុន្តែគាត់នៅក្រោយខ្នងខ្ញុំសោះឥឡូវខ្ញុំធ្វើការបាញ់គាត់យកតែម្ដងព្រោះគាត់មើលអត់ឃើញខ្ញុំហើយណាមួយគាត់នឹងអត់ដូចខ្ញុំដែរអញ្ចឹងទៅស្រួលបាញ់ដែរមើលគីឡូប្រូគេដាក់ខ្ញុំងាប់បាត់ហើយឥឡូវមកដល់កន្លែងនេះគឺយើងមកលេខ1បាត់ទៅហើយ